បាលូនីនីងជាទីមេត្រីប្រធានសមាគមសម្ពន្ធនិស្សិតបញ្ញវ័នគមែរលោកកើតសរាយត្រូវបានសមាជិកចាប់ខ្លួននៅស្នាក់ការរបស់លោកក្នុងសង្កាត់ក្រាំងធ្នុងខណ្ឌសែនសុខរាជធានីភ្នំពេញនៅថ្ងៃទី5ខែមីនាឆ្នាំ2024នេះបាទនេះបើតាមសមាជិកសមាគមសម្ពន្ធនិស្សិតបញ្ញវ័នគមែរលោកធនធនបានថ្លែងប្រាប់ VOD នៅថ្ងៃនេះបាទប្រភពនោះបញ្ជាក់ថាមនុស្ស10នាក់បានចូលមកចាប់ខ្លួនលោកកើតសរាយក៏ប៉ុន្តែមិនទាន់ដឹងថាវិធីសាស្ត្រការចាប់ខ្លួននោះ មកពីមូលហេតុអ្វីពិតប្រកាសនៅឡៃទេបាទលោកកើតសរាយគឺជាប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរដែលសមាគមមួយនេះតែងតែចេញមុខយ៉ាងសកម្មក្នុងការលើកកម្ពស់សេរីភាពបញ្ចេញមតិលទ្ធិប្រជាធិបតេយ្យនិងចូលរួមកិច្ចការងារថែរក្សាបរិធានជាតិដើមបាទអឌិតប្រសាងរូបនេះត្រូវធ្លាប់ត្រូវបានកម្លាំងរដ្ឋាភិបាលចាប់សឹកដាក់ពន្ធនាគារអំឡុងឆ្នាំ2020ក្រោយព្រះអង្គចូលរួមទៀមទីឲ្យរដ្ឋាភិបាលគោរពសិទ្ធិមនុស្សនិងលើកកម្ពស់យុតិធធម៌សង្គម ព្រន្តែត្រូវបានដោះលែងវិញនៅអមឡុងខែវិច្ឆិកាឆ្នាំ2021ក្រោយពីទទួលទោសជាងមួយឆ្នាំបាទក្រោយចេញពីពន្ធនាគារលោកកើតសារាយត្រូវបានជ្រើសរើសឲ្យធ្វើជាប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរដែលនៅតែបន្តសកម្មភាពក្នុងកិច្ចការសង្គម